អយុធបណ្ឌិតហ៊ុនម៉ាណែតបានបញ្ជាក់ថាផ្ទះយុវជនដើម្បីមិត្តភាពកម្ពុជាចិននឹងក្លាយទៅជាឧទាហរណ៍គំរូមួយទៀតនៃមិត្តភាពដែកថែបកម្ពុជាចិន។នាព្រឹកថ្ងៃទី11ខែមករាឆ្នាំ2023អយុធបណ្ឌិតហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងទ័ពជើងគោកនិងអយុធឡាយចង្កៅរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងអន្តរជាតិនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិនបានអញ្ជើញសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការផ្ទះយុវជនដើម្បីមិត្តភាពកម្ពុជាចិននិងសិក្ខាសាលាយុវជនស្ដីពីទំនាក់ទំនងកម្ពុជាចិននៅអគារចាយាស្មាតរាជធានីភ្នំពេញដោយមានការចូលរួមផងដែរពីសំណាក់ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅកម្ពុជាព្រមទាំងថ្នាក់ដឹកនាំនិងភ្ញៀវកិត្តិយសជាច្រើនរូបទៀតឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតបានមានប្រសាសន៍ថាផ្ទះយុវជនដើម្បីមិត្តភាពកម្ពុជាចិននឹងដើរតួនាទីដ៏សំខាន់ក្នុងនាមជាវេទិកានៃការផ្លាស់ប្តូរបទពិសោធន៍ទស្សនៈទៀននិងវប្បធម៌រវាងយុវជននៃប្រទេសទាំងពីរដែលនឹងជំរុញបន្ថែមទៀតនៅមិត្តភាពជាប្រពៃណីនិងការកសាងអនាគតរួមគ្នារបស់យើងស្របតាមគំនិតដូចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវវេទិកានេះក៏នឹងចូលរួមចំណែកលើកកម្ពស់ការអភិវឌ្ឍធនធានមនុស្សរបស់កម្ពុជាបន្ថែមលើការគាំទ្រកន្លងមករបស់មិត្តចិនដូចជាការផ្តល់អាហារូបករណ៍ការផ្លាស់ប្តូរទស្សនកិច្ចនិងការរៀបចំវគ្គបណ្តុះបណ្តាលផ្សេងៗសម្រាប់ស្រទាប់យុវជននិងបញ្ញវន្តកម្ពុជាក្នុងន័យនេះផ្ទះយុវជនដើម្បីមិត្តភាពកម្ពុជាចិនគឺឧទាហរណ៍គំរូមួយទៀតនៃមិត្តភាពដែកថែបកម្ពុជាចិនហើយគឺជាតកតាងនៃការផ្សារភ្ជាប់នឹងការបណ្ដុះបណ្ដាលមិត្តរវាងយុវជនចំនួនក្រោយក្នុងនាមជាមិត្តល្អនិងជាដៃគូល្អឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតបានបញ្ជាក់បន្ថែមទៀតថាក្នុងនាមដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៃសហគមន៍វាសនារួមគ្នាកម្ពុជាចិនប្រទេសនិងប្រជាជនទាំងពីរគឺជាមិត្តដៃថែបដែលតែងតែឈរនៅជាមួយគ្នានិងបានជួយគ្នាទៅវិញទៅមកនៅគ្រប់កាលៈទេសៈមិនថាការលំបាកយ៉ាងណាក៏ដោយជាស្ដែងមកទូបីប្រទេសចិនបានរងគ្រោះពីការរើអាងជាច្រើនក្នុងដំណាក់កាលដំបូងនៃការឆ្លងរាលដាលនៃជំងឺ COVID-19 ក៏កម្ពុជាយល់ថាពេលនោះគឺជាពេលអាសន្នដែលប្រទេសទាំងអស់ត្រូវលើកទឹកចិត្តគ្នានិងគាំទ្រគ្នាទៅវិញទៅមកទាំងក្នុងន័យមិត្តភាពនិងមនុស្សធម៌ក៏ដូចជាឆ្លងបញ្ចាំងតាមរយៈដំណើរទស្សនកិច្ចរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីទៅកាន់ទីក្រុងប៉េកាំងកាលពីខែកុម្ភៈឆ្នាំ2020ដូច្នេះដែរស្រដៀងគ្នានេះជំនួយរបស់ចិនក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 របស់កម្ពុជាជាពិសេសជំនួយវ៉ាក់សាំងនិងសម្ភារៈបរិក្ខារពេទ្យក៏ដូចជាលទ្ធផលជោគជ័យនៃដំណើរទស្សនកិច្ចរបស់ឯកឧត្តមលីខឈៀងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិនក្នុងអំឡុងទស្សនកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំកំពូលពាក់ព័ន្ធដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះកាលពីខែវិច្ឆិកាឆ្នាំ2022កន្លងមកនេះក៏កាន់តែបញ្ជាក់ច្បាស់លាស់អំពីភាពចាំបាច់នៃមិត្តភាពដ៏រឹងមាំក្នុងនាមជាសហគមន៍វាសនារួមគ្នាគួរបញ្ជាក់ផងដែរថាផ្ទះយុវជនដើម្បីមិត្តភាពកម្ពុជាចិនគឺជាសមិទ្ធផលមួយដែលកើតចេញពីមិត្តភាពជាប្រពៃណីដ៏រឹងមាំនិងកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងកម្ពុជាចិនដែលត្រូវបានលើកស្ទួយតាមរយៈគោលការណ៍នៃអធិបតេយ្យភាពស្មើមុខស្មើមាត់ប្រកបដោយការគោរពគ្នាទៅវិញទៅមកនិងកិច្ចសហប្រតិបត្តិការឈ្នះឈ្នះ